ដើម្បីកុំឲ្យខកខានពីថ្មីៗរំចូលទៅកាន់ Channel YouTube រួចអនុវត្តតាមវិធីខាងក្រោមសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification ជាការស្រេចច្បាប់តើគឺជាអ្វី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 ច្បាប់ជាទ្រឹស្ដីដែលមនុស្សតតែបាទសួស្ដីអ្នកទស្សនាទាំងអស់ជាទីមេត្រីថ្ងៃនេះយើងបន្តនៅការសិក្សាស្វែងយល់ច្បាប់ស្ដីពីការងារយើងបានសិក្សារួចមកហើយពីជំពូកទី1រហូតដល់ជំពូកទី15ដែលនិយាយអំពីខ្លឹមសារទាំងឡាយនោះគឺឲ្យសហគ្រាសគ្រឹះស្ថាននយោជកឬកម្មករនយោជិតឬក៏បុគ្គលិកទាំងអស់នៅក្នុងគ្រឹះស្ថានឯកជនឬក៏ពាក់កណ្ដាលឯកជនក្តីឲ្យអនុវត្តនិងស្វែងយល់ឥឡូវយើងចូលដល់ជំពូកទី16គឺនិយាយអំពីទោសបញ្ញត្តិថាតើទោសបញ្ញត្តិនេះយើងអនុវត្តដូចខ្លះត្រូវដាក់ទោសវិន័យទៅលើអ្នកណាខ្លះអញ្ចឹងតើយើងដែលជាកម្មករនយោជិតត្រូវធ្វើអ្វីខ្លះដើម្បីបំពេញកាតព្វកិច្ចដែលនាំឲ្យរួចផុតពីការហាក់វិន័យឬក៏វិន័យពីទោសបញ្ញត្តិនេះហើយម្យ៉ាងវិញទៀតទោសបញ្ញត្តិនេះគឺមិនត្រឹមតែដាក់ទោសទណ្ឌទៅលើតែសហគ្រាសគ្រឹះស្ថានដែលមិនព្រមឬក៏រឹងទទឹងមិនអនុវត្តច្បាប់នោះទេសូម្បីតែអនុវត្តដែរតែមិនបានគ្រប់ជ្រុងជ្រោយនៃច្បាប់ដែលបានចែងឬក៏កិច្ចវេះបិទបាំងព័ត៌មានដែលអធិការការងារឬក៏មន្ត្រីខាងក្រសួងការងារចុះស្វែងរកទៅលាក់បាំងឬក៏រកឃើញគឺយើងត្រូវតែពិន័យដូចគ្នាឥឡូវយើងចូលទៅខ្លឹមសារលម្អិតតែម្ដងជំពូកទី16នេះមានទាំងអស់28មាត្រាដែលខ្លឹមសារនីមួយៗដូចតទៅមាត្រា359អ្នកប្រព្រឹត្តល្មើសនិងបទបញ្ញត្តិនៃមាត្រាទាំងឡាយដោយមានចែងក្នុងជំពូកទី16នៃច្បាប់នេះត្រូវផ្ដន្ទាទោសវិន័យជាប្រាក់ឬផ្ដន្ទាទោសដាក់ពន្ធនាគារឬក៏ត្រូវទទួលទោសទាំងពីរការផាកពិន័យជាប្រាក់ត្រូវដាក់បង្ខំដោយអធិការការងារឬអភិបាលការងារមាត្រា360ការពិន័យជាប្រាក់ត្រូវបានកំណត់ជាពហុគុណនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃដែលហៅថាប្រាក់ឈ្នួលយោងប្រចាំថ្ងៃគឺជាប្រាក់ឈ្នួលអបបរមាដែលកំណត់ឡើងដោយប្រកាសរួមរបស់ក្រសួងទទួលបន្ទុកវិស័យការងារនិងក្រសួងយុត្តិធម៌មាត្រា361អ្នកប្រព្រឹត្តល្មើសនិងបទបញ្ញត្តិនៃមាត្រា14មាត្រា20មាត្រា22មាត្រា24មាត្រា29មាត្រា30មាត្រា34មាត្រា37មាត្រា42មាត្រា43មាត្រា72មាត្រា112មាត្រា134មាត្រា187មាត្រា214មាត្រា222មាត្រា253មាត្រា255ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី10ថ្ងៃទៅ30ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃអញ្ចឹងត្រង់ចំណុចនៃមាត្រា361នេះគេបានបញ្ជាក់ថានយោជកឬក៏កម្មករនយោជិតទេជាអ្នកប្រព្រឹត្តល្មើសអញ្ចឹងសំដៅទៅជនទាំងឡាយណាក៏ដោយឲ្យទៅប្រព្រឹត្តល្មើសអញ្ចឹងគឺសំដៅទាំងនយោជកសំដៅទាំងកម្មករនយោជិតឲ្យទៅប្រព្រឹត្តបទល្មើសទាំង18មាត្រាដែលខ្ញុំអានជូនអំបញ្ញមិញនេះគឺត្រូវពិន័យទោសជាប្រាក់10ថ្ងៃទៅ30ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃហើយប្រាក់ឈ្នួលយោងប្រចាំថ្ងៃបច្ចុប្បន្ននេះយោងតាមប្រកាសគឺ40000រៀលក្នុងមួយថ្ងៃមាត្រា262ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី10ថ្ងៃ
ទៅ30ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកដែលបំបត្តិឬព្យួរការឈប់សម្រាកប្រចាំសប្តាហ៍របស់កម្មករនយោជិតឬក៏ផ្ដល់ការឈប់សម្រាកនេះផ្ទុយពីបទបញ្ញត្តិនៃផ្នែកទី4ជំពូកទី6នៃច្បាប់ស្តីពីការងារឬប្រកាសណែនាំអនុវត្តច្បាប់នេះទោះវិន័យនេះក៏ត្រូវអនុវត្តដែរចំពោះនយោជកដែលព្យួរការឈប់សម្រាកនេះដោយគ្មានការអនុញ្ញាតជាចាំបាច់ឬមិនបានផ្ដល់ដល់កម្មករនយោជិតនៅការសម្រាកទូទាត់ដោយក្នុងលក្ខខណ្ឌដែលកំណត់ក្នុងបទបញ្ញត្តិរៀបរាប់ខាងលើអញ្ចឹងមាត្រា262នេះគឺសំដៅដល់ការដាក់ពិន័យជាប្រាក់ដល់នយោជកអញ្ចឹងយើងចូលចំណាំថាឲ្យតទោសពិន័យដល់នយោជកគឺយើងពិន័យនយោជកហើយបើគេដាក់ថាអ្នកប្រព្រឹត្តល្មើសអញ្ចឹងរាប់ទាំងកម្មករនយោជិតរាប់ទាំងនយោជកមាត្រា363អ្នកប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃមាត្រា21មាត្រា28មាត្រា44មាត្រា45មាត្រា49មាត្រា50មាត្រា57មាត្រា59មាត្រា106មាត្រា139មាត្រា144មាត្រា162មាត្រា163មាត្រា164មាត្រា166មាត្រា167មាត្រា168មាត្រា169មាត្រា170មាត្រា179មាត្រា180កថាខណ្ឌទី1និងកថាខណ្ឌទី2នៃមាត្រា182កថាខណ្ឌទី2និងកថាខណ្ឌទី3នៃមាត្រា184មាត្រា184មាត្រា194មាត្រា198មាត្រា200មាត្រា204មាត្រា205មាត្រា206មាត្រា210មាត្រា249មាត្រា266មាត្រា306ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់30ថ្ងៃទៅ60ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចឹងត្រង់មាត្រា363នេះគឺពិន័យច្រើនគឺពី30ថ្ងៃដល់60ថ្ងៃមាត្រា364ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី30ថ្ងៃទៅ60ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកដែលធ្វេសប្រហែសឬមិនព្រមចេញវិញ្ញាបនបត្រការងារជូនដោយលក្ខខណ្ឌដែលកំណត់ក្នុងមាត្រា93នៃច្បាប់នេះមាត្រា365ដោយមិនគិតដល់ការទទួលខុសត្រូវខាងរដ្ឋបវេណីត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី31ថ្ងៃទៅ60ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃអ្នកដែលប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃមាត្រា113មាត្រា114មាត្រា115និងមាត្រា116ចឹងត្រង់មាត្រា365នេះគឺពិន័យជាប្រាក់ចំនួន31ថ្ងៃទៅ60ថ្ងៃដោយមិនគិតពីទោសរដ្ឋបវេណីឡើយគិតតែពីទោសដែលល្មើសនឹងទោសច្បាប់ស្តីពីការងារទេមាត្រា366ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់31ថ្ងៃទៅ60ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកណាដែលធ្វើការទូទាត់ការរំលោះការដកហូតលើប្រាក់ឈ្នួលដោយបំពានទៅលើវិធានកំណត់ដោយមាត្រា127មាត្រា128និងមាត្រា129មាត្រា367ត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី31ថ្ងៃទៅ61ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកដែលប្រើប្រាស់បុគ្គលិកក្នុងលក្ខខណ្ឌផ្ទុយពីបទបញ្ញត្តិនៃមាត្រា137
មាត្រា138កថាខណ្ឌទី2នៃមាត្រា140និងមាត្រា141ស្ដីពីថេរវេលាធ្វើការឬប្រកាសណែនាំអនុវត្តមាត្រានេះមាត្រា368ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី31ថ្ងៃទៅ60ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកដែលមានប្រើប្រាស់ក្មេងអាយុតិចជាង18ឆ្នាំក្នុងលក្ខខណ្ឌផ្ទុយទៅនឹងបទបញ្ញត្តិនៃមាត្រា173មាត្រា174មាត្រា175មាត្រា176មាត្រា177និងមាត្រា178មាត្រា369អ្នកប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃមាត្រា12 15 17 18 39 46 104 126 260 264 281 292 331 333 334 335ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី61ថ្ងៃទៅ91ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃឬត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែមាត្រា370ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះនយោជកដែលប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃមាត្រា16នៃច្បាប់នេះចឹងមាត្រា16និយាយអំពីការជួលមនុស្សមកធ្វើការដើម្បីកាត់ថ្លៃជំពាក់ត្រូវហាមឃាត់មាត្រា371ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃត្រូវផ្តន្ទាទោសឬត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែចំពោះនយោជកដែលបញ្ឈប់កម្មករនយោជិតឬក៏បញ្ឈប់បុគ្គលិកពីការងារដោយមូលហេតុណាមួយក្នុងចំណោមមូលហេតុដែលមានចែងក្នុងមាត្រា95ក្នុងកថាខណ្ឌទី1និងកថាខណ្ឌទី2ហើយដែលគ្មានជូនព័ត៌មានទៅអធិការការងារឬក៏បានធ្វើការបញ្ឈប់ការងារក្នុងរយៈពេលដែលរដ្ឋមន្ត្រីទទួលបន្ទុកវិស័យការងារសម្រាប់ការបញ្ឈប់ការងារនេះដោយអនុវត្តតាមមាត្រា95កថាខណ្ឌចុងក្រោយមាត្រា372ជនណាដែលទទួលឲ្យធ្វើឬរក្សាទុកឲ្យធ្វើការនៅជនបរទេសដែលគ្មានសៀវភៅការងារអនុញ្ញាតឲ្យប្រកបមុខរបរឬក៏ការងារមានប្រាក់ឈ្នួលក្នុងប្រជាជាតិកម្ពុជាទៅទទួលទោសវិន័យពី61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃឬផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែក្នុងករណីមិនរៀងចាត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ3ខែមាត្រា373អ្នកប្រព្រឹត្តល្មើសនិងមាត្រា278 279និងមាត្រា280ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃនិងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែឬទោសណាមួយក្នុងចំណោមទោសទាំងពីរអ្នកប្រព្រឹត្តល្មើសឬអ្នកមានបំណងធ្វើល្មើសនឹងបទបញ្ញត្តិនៃផ្នែកទី1ជំពូកទី11និងតាក់ទងដល់ការបង្កើតអង្គការសហជីពនិងសេរីភាពក្នុងការចូលរួម
ឬមិនចូលរួមក្នុងអង្គការសហជីពពិសេសល្មើសនឹងមាត្រា266មាត្រា267និងមាត្រា273ដោយការគៀបសង្កត់ការគំរាមកំហែងឬបង្ខិតបង្ខំក៏ត្រូវមានទោសដូចគ្នាខាងលើដែរមាត្រា374អ្នកប្រព្រឹត្តល្មើសនឹងវិធានទាំងឡាយអំពីអាយុអបបរមាត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី30ថ្ងៃទៅ120ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃអញ្ចឹងត្រង់មាត្រា374ដែលនិយាយអំពីអ្នកប្រព្រឹត្តល្មើសនឹងវិធានដែលនិយាយអំពីអាយុអបបរមារបស់កុមារហ្នឹងគឺត្រង់មាត្រា177នៃជំពូកទី8ដែលនិយាយថាកុមារមានអាយុយ៉ាងតិចឬក៏អាយុអបបរមាត្រឹម15ឆ្នាំទេដែលអាចចូលធ្វើការបានមាត្រា375នាយកសហគ្រាសចាងវាងបណ្ណាធិការឬអ្នកទទួលអាណត្តិបានប្រព្រឹត្តដោយផ្ទាល់ខ្លួនល្មើសទៅនឹងបទបញ្ញត្តិទាំងឡាយនៃមាត្រា229 230និងមាត្រា231ឬល្មើសនឹងប្រកាសអនុវត្តមាត្រានេះត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី30ថ្ងៃដល់120ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃមាត្រា376ត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី30ថ្ងៃទៅ120ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃចំពោះជនណាដែលប្រព្រឹត្តល្មើសដោយមានចែងក្នុងមាត្រាខាងលើបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់សុខភាពឬសន្តិសុខអ្នកដទៃទោសវិន័យដែលមានចែងក្នុងមាត្រា375និងមាត្រា376មិនមានទំនាក់ទំនងដល់បទបញ្ញត្តិដែលចែងអំពីការជួសជុលគ្រោះថ្នាក់ការងារឬវិជ្ជាជីវៈឬជំងឺវិជ្ជាជីវៈដែលមានចែងក្នុងជំពូកទី9របស់ច្បាប់នេះមាត្រា377អ្នកប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃមាត្រា240មាត្រា241មាត្រា242មាត្រា243មាត្រា244 245 246និងមាត្រា247ឬល្មើសនឹងប្រកាសណែនាំអនុវត្តស្ដីពីពេទ្យការងារត្រូវផ្តន្ទាទោសវិន័យជាប្រាក់ពី120ថ្ងៃទៅ360ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃនិងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំឬក៏ទោសណាក្នុងចំណោមទោសទាំងពីរអញ្ចឹងត្រង់មាត្រា377នេះគឺឃើញថាពិន័យច្រើនជាងគេណាត្រង់ចំណុចពិន័យគឺពី120ថ្ងៃទៅ310ថ្ងៃអញ្ចឹងស្មើនឹង1ឆ្នាំបាត់ហើយពិន័យទៅលើមាត្រា240 42ហ្នឹង41 42គឺសំដៅទៅលើពេទ្យសហគ្រាសណាពេទ្យដែលប្រចាំការសហគ្រាសប្រព្រឹត្តល្មើសនឹងមាត្រាហ្នឹងនឹងប្រកាសដែលណែនាំឲ្យអនុវត្តពីពេទ្យសហគ្រាសហ្នឹងគឺត្រូវវិន័យដល់ទៅ360ថ្ងៃឯណោះអញ្ចឹងនយោជកទាំងអស់ទាំងឡាយត្រូវតែប្រយ័ត្នឲ្យមែនទែនក្នុងចំណុចនេះបាទមាត្រា378អ្នកដឹកនាំឬអភិបាលនៃអង្គការវិជ្ជាជីវៈឬសហភាពអង្គការវិជ្ជាជីវៈដែលនាំអង្គការទាំងនោះឲ្យធ្វើសកម្មភាពផ្ទុយពីគោលដៅតែមួយគត់របស់ខ្លួនដោយមានចែងក្នុងមាត្រា266នៃច្បាប់នេះត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី61ថ្ងៃទៅ
90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃការរំលែកចោលអង្គការវិជ្ជាជីវៈឬអង្គការសហជីពអង្គការវិជ្ជាជីវៈត្រូវប្រកាសដោយតុលាការការងារក្នុងករណីដែលអង្គការនេះធ្វើសកម្មភាពខុសឆ្គងដែលមានចែងនៅក្នុងកថាខណ្ឌខាងលើឬក្នុងករណីដែលបំពានយ៉ាងធ្ងន់និងទួនលើច្បាប់និងបទបញ្ជាទាំងឡាយជាពិសេសក្នុងវិស័យទំនាក់ទំនងវិជ្ជាជីវៈមាត្រា379អ្នកប្រព្រឹត្តល្មើសនិងបទបញ្ញត្តិនៃមាត្រា268មាត្រា269និងមាត្រា270ត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី61ថ្ងៃទៅ120ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃមាត្រា380ជនណាដែលធ្វើឬប៉ុនប៉ងនឹងធ្វើឲ្យប៉ះពាល់ដល់ការចាត់តាំងប្រតិភូសហជីពក្នុងលក្ខណៈប្រកបដោយសេរីភាពឬដល់ការធ្វើសកម្មភាពឯករាជ្យឬជាធម្មតានៅក្នុងអាណត្តិរបស់គេឬជនណាម្នាក់ដែលប្រព្រឹត្តល្មើសទៅនឹងបទបញ្ញត្តិនៃមាត្រា282ដែលមានចែងអំពីការបញ្ឈប់ការងារឬការផ្លាស់ប្ដូរកន្លែងការងារឬការផ្ទេរកន្លែងទៅធ្វើការនៃប្រតិភូសហជីពឬអតីតប្រតិភូសហជីពជននោះត្រូវផ្តន្ទាទោសពិន័យជាប្រាក់61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃនិងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ថ្ងៃទៅ1ខែឬទទួលទោសក្នុងចំណោមទោសទាំងពីរមាត្រា381ជនណាដែលមិនអនុវត្តតាមបទបញ្ញត្តិនៃមាត្រា283មាត្រា286មាត្រា287និងមាត្រា291ហើយដែលធ្វើឬប៉ុនប៉ងនឹងធ្វើឲ្យប៉ះពាល់ដល់ការជ្រើសរើសប្រតិភូបុគ្គលិកក្នុងលក្ខណៈប្រកបដោយសេរីភាពឬការធ្វើសកម្មភាពជាធម្មតានៅក្នុងមុខងាររបស់ពួកគេនោះជននោះត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី61ថ្ងៃទៅ90ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃនិងផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃដល់1ខែឬទទួលទោសណាមួយក្នុងចំណោមទោសទាំងពីរមាត្រា382ត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី120ថ្ងៃដល់360ថ្ងៃនៃប្រាក់ឈ្នួលយោងប្រចាំថ្ងៃត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំចំពោះជនណាដែលជំទាស់ឬប៉ុនប៉ងជំទាស់នឹងការអនុវត្តតាមមុខងារឬការប្រើប្រាស់អំណាចដែលប្រគល់ឲ្យអធិការការងារឬអភិបាលការងារព្រមទាំងអធិការពេទ្យការងារចឹងត្រង់ចំណុចនេះបើយើងគុណទៅប្រាក់ឈ្នួលយោងប្រចាំថ្ងៃមាន40000គុណនឹង360ថ្ងៃទៅឃើញច្រើនតែបើយើងគិតត្រឹម 70% ដែលពិន័យត្រឹមមន្ទីរគឺស្មើនឹង10លាន80000រៀលអញ្ចឹងពិន័យច្រើនណាស់ត្រង់ជំទាស់ប៉ុនប៉ងនឹងមុខងារអធិការហ្នឹងអញ្ចឹងយោជកទាំងឡាយត្រូវតែប្រយ័ត្នមាត្រា383កាលណាមានបទល្មើសច្រើនហើយត្រូវតែទទួលរងដោយទោសពិន័យតាមបទបញ្ញត្តិនៃច្បាប់នេះការដាក់ពិន័យត្រូវធ្វើតាមចំនួនបទល្មើសប៉ុន្តែមិនឲ្យលើសពី5ដងនៃអត្រាអតិបរមានៃពិន័យនោះឡើយវិធាននេះត្រូវតែអនុវត្តជាអាតក្នុងករណីដែលកម្មករនិយោជិតច្រើនអ្នកត្រូវគេប្រើប្រាស់លក្ខខណ្ឌផ្ទុយពីបទបញ្ញត្តិនៃច្បាប់នេះក្នុងករណីពង្រាយចោលត្រូវពិន័យតម្លើង1/3មាត្រា384នាយកសហគ្រាសទាំងឡាយត្រូវទទួលខុសត្រូវពីបទរដ្ឋប្បវេណីចំពោះការដាក់ទណ្ឌកម្មទៅលើអាជ្ញានុការីឬទៅលើអ្នកទទួលអាណត្តិ
របស់ខ្លួនមាត្រា385រាល់វិវាទការងារដែលមានចែងក្នុងជំពូកទី12នៃច្បាប់នេះដែលមិនអាចដោះស្រាយបានដោយការផ្សះផ្សាអាចបញ្ជូនទៅតុលាការក្នុងបេសកកម្មនៃការដោះស្រាយវិវាទនេះតុលាការការងារអាចចាត់វិធានការតាមការចាំបាច់មួយចំនួនដូចតទៅ1បង្គាប់ឲ្យយកចូលធ្វើការដោយរក្សាឋានៈដើមវិញនៅកម្មករនយោជិតដែលនយោជកបានលុបឈ្មោះដោយមានការរំលឹកប្រាក់ឈ្នួលផង2ទុកជាមោឃៈនៅលទ្ធផលនៃការបោះឆ្នោតរបស់សហជីពឬការបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិក3បង្គាប់ឲ្យនយោជកធ្វើការចរចាជាមួយសហជីពឬធ្វើកិច្ចសហប្រតិបត្តិការជាមួយប្រតិភូសហជីពឬប្រតិភូបុគ្គលិក4សម្រាប់ឲ្យសងជំងឺចិត្តចំពោះភាគីដែលឈ្នះក្តីក្នុងវិវាទការងារមាត្រា386ដោយមិនគិតដល់ទោសបញ្ញត្តិដែលមានចែងក្នុងលក្ខន្តិកៈនៃភ្នាក់ងាររាជការអធិការការងារនិងអភិបាលការងារព្រមទាំងអធិការពេទ្យការងារដែលបានបើកកកាយធ្វើឲ្យបែកការសម្ងាត់និងរបៀបផលិតត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ1ខែទោះបីបើការបើកកកាយនោះបានធ្វើនៅក្រោយពេលដែលបានឈប់កាន់មុខងារហើយក៏ដោយចឹងត្រង់មាត្រា386នេះគឺអធិការការងារក៏មានទោសដាក់ពន្ធនាគារដែរបាទសូមអរគុណចំពោះដល់លោកអ្នកដែលបានតាមដាននិងទស្សនានៅវីដេអូភាគនេះហើយជំពូកទី16ដែលនិយាយអំពីទោសបញ្ញត្តិគឺត្រូវបានបញ្ចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំទស្សនានិងសិក្សាស្វែងយល់នៅជំពូកទី17ដែលនិយាយអំពីតុលាការការងារនៅកម្មវិធីបន្ទាប់សូមអរគុណសូមជម្រាបលា Thank you for watching the Kahouk Mees channel. Please like, subscribe and share to all your friends. Goodbye. See you soon.